ทีพร้อมนะเจ้าจ้าเพียงสมอกก้นหลบตาได้บ้านปัญญ์เจ้าย่างจุ๊บอาชบ้าเพียงสมจมเรียเส้นให้หลบตาล้อสบสบายเจ้าเต้าจ้อบ่มีกาไอ้ชงอาสูตาติดบ้านนะเจ้าจ้าหลบตาปีตุสนาวันใดกัมพูชาสุริยาเลยปีชนะมาปอนประมูลร้อยเก้าสิบรูปใบเ
្នាអញ្ចឹងការប្រជុំថ្ងៃហ្នឹងសន្មតថាចាប់ប៉ុណ្ណឹងសិនចុះហើយខែក្រោយចំនួនជួបគ្នាទៀតណាអ្នកទាំងអស់គ្នាហឺខ្ញុំនឹងស្អាតមែនតើអេសួស្តីចាយ៉ាចាសួស្តីធីរ៉ាមកដែរបាទគឺខ្ញុំមកប្រជុំជាមួយក្រុមការងារទៅចាប់មិញហ្នឹងឯងហើយចុះចាយ៉ាមើលទៅដូចជាជក់ចិត្តនឹងទេសភាពដល់ហើយនេះចាគឺខ្ញុំតែងតែមកជាមួយនឹងក្រុមគ្រូសាស្ត្រជានិច្ចហើយបាននិយាយពីអារម្មណ៍វិញធីរ៉ាអើយគឺជាប់ចិត្តដកមិនរួចសោះព្រោះតែបរិយាកាសល្អស្ងប់ស្ងាត់គ្មានផ្សែងបារីគ្មានគ្រឿងស្រវឹងជាពិសេសហ่ะគឺម្ហូបនឹងភេសជ្ជៈឆ្ងាញ់ឆ្ងាញ់គ្រប់មុខគ្មានជាតិពុលចុះធីរ៉ាវិញហ៎ប្រជុំមិញមិនដែរអូល្អខ្លាំងណាស់កន្លែងប្រជុំមានខ្យល់អាកាសចេញចូលល្អសម្ភារៈគ្រប់គ្រាន់មានអារម្មណ៍ថាដោះស្រាយបញ្ហាតូចធំបានទៅយ៉ាងរលូនណែថ្ងៃនេះក្រុមតូចទេតែខែក្រោយគឺក្រុមធំហ្មងអូធីរ៉ាខ្ញុំដល់ពេលត្រូវជួបជុំគ្រួសារថ្ងៃក្រោយជួបគ្នានៅទីនេះទៀតណាអេចាយ៉ាចាចាតោះមុនបាយគ្នាថតរួមមួយសិនណាចារមណីយដ្ឋានធំរំដួលមានទីធ្លាធំទូលាយបរិយាកាសបែបធម្មជាតិមានផ្សែងបារីមានសំឡេងផ្កាស៊ីរំខានអាហារគ្មានជាតិគីមីពុលឱកាសពិសេសភូមិរំដួលក៏មានរៀបចំកម្មវិធីប្រជុំតូចធំពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រយកគេជាញាតិគួររាប់អ្នកក្រៅផៅអ្នកឯទៀតរាប់រើសមយាទសុចរិតត្រឹមត្រូវរៀនបត់រៀនបាទកុំកោងហួសខ្នាតកុំភ្លាត់ហួសផ្លូវកុំភ្លើនភ្លេចម៉ែកុំប្រែហួសអូវឃើញចាស់សក់ស្កូវកុំសូវមើលងាយស្រង់ចេញពីច្បាប់លម្អថ្មីបទការកតេនិពន្ធដោយអ្នកព្រះភិរមភាសាអ៊ូហៅង៉ុយគ.ស.1922សូមគោរពជម្រាបសួរព្រះធរណធិរៈគ្រប់ព្រះអង្គសម្តេចត្រង់អាយឡំលោកជំទាវអ្នកអង្គាលោកលោកស្រីនិងកញ្ញានិងប្រិមិត្តនៃវិទ្យុការជប់ទាំងអស់ជាទីគោរពសក្ការៈនិងគោរពប្រពានវិទ្យុការជប់ត្រូវបានបង្កើតឡើងក្នុងគោលបំណងចូលរួមចំណែកធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាយើងមានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តមានសមត្ថភាពខ្ពស់និងប្រកបដោយគុណធម៌ដើម្បីឈានទៅទទួលបាននូវសុភមង្គលបុគ្គលសុភមង្គលគ្រួសារនិងសុភមង្គលនៃសង្គមកម្ពុជាទាំងមូលវិទ្យុការជប់មិនផលិតឬផ្សព្វផ្សាយពាណិជ្ជកម្មឬព័ត៌មានណាមួយដែលនាំឲ្យប៉ះពាល់ជាអវិជ្ជមានដល់សុខភាពសមត្ថភាពនិងគុណធម៌ឡើយហើយដូច្នេះវិទ្យុការជប់យើងខ្ញុំសូមអំពាវនាវដល់ព្រះធរណធិរៈគ្រប់ព្រះអង្គសម្តេចត្រង់អាយឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកលោកស្រីនិងប្រិមិត្តនៃវិទ្យុការជប់ទាំងអស់សូមព្រះមេត្តានិងមេត្តាជួយផ្ដល់នូវថវិកាវិភាគទានក្នុងការជួយផលិតនិងផ្សព្វផ្សាយនូវកម្មវិធីល្អៗ
មានសារៈប្រយោជន៍ដូចជាកម្មវិធីអសរសាស្ត្រខ្មែរកំណាប់ខ្មែរមរតកវប្បធម៌ខ្មែរសុខភាពធម្មតតិអប់រំខ្លីនិងកម្មវិធីដ៏សម្បូរបែបដទៃទៀតខ្ញុំបាទសូមទូលថ្វាយប្រគេននិងជម្រាបជូននៅលេខគណនីនៃធនាគារ ABA ដែលមានលេខ00055947444សាសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ016 805 9999ឬ02 658 9999សូមក្រាបថ្វាយបង្គំនិងគោរពប្រគេនពរនិងជូនពរប្រកបដោយសុខភាពល្អទាំងកាយទាំងចិត្តសមត្ថភាពខ្ពស់ប្រកបដោយគុណធម៌សូមអរព្រះគុណនិងសូមអរគុណនៅពេលនេះម៉ោង12ម៉ោងនៅក្នុងបន្ទប់ផ្សាយវិទ្យុការឈូក FM 107.5 MHz ព្រៃមិត្តកំពុងស្ដាប់ការផ្សាយរបស់វិទ្យុការឈូកផ្សាយចេញពីរាជធានីភ្នំពេញឡើងដែលអាចមានហើយថ្ងៃក្រោយទីពីរគុំសិនញ៉ាំសាច់មានសកម្មភាពផាត់ប្រាណហើយមួយអង្គ